ទីក្រុងតេរ៉ង់បានកែប្រែស្ថានភាពដោយថាមិនមានការវិប្រហារសង្ស្រ្គពីអ៊ីស្រាអែលនៅក្នុងទឹកដីអ៊ីរ៉ង់នោះទេ។យោងតាមសារព័ត៌មាន Reuters បានចុះផ្សាយថាការផ្ទុះត្រូវបានលើនៅជុំវិញទីក្រុងអ៊ីរ៉ង់មួយកាលពីព្រឹកថ្ងៃសុក្រដែលត្រូវបានរាយការណ៍ថាជាលទ្ធផលនៃការវិប្រហាររបស់អ៊ីស្រាអែល។ប៉ុន្តែទីក្រុងតេរ៉ង់បានបដិសេធចំពោះបាតុភូតនេះហើយបានបង្ហាញថាខ្លួនមិនមានផែនការវិប្រហារភ្លាមៗសម្រាប់ការសង្ស្រ្គនោះទេ។ការឆ្លើយតបគឺបានបង្ហាញឲ្យឃើញពីអ៊ីរ៉ង់ហាក់ដូចជាមានគោលបំណងជៀសវាងការកើនឡើងនៃភាពតានតឹងដែលអាចនាំឲ្យមានចំនួនកាន់តែខ្លាំងនៅក្នុងតំបន់ទំហំនៃការវិប្រហារដែលមានកម្រិតនិងការឆ្លើយតបដោយស្ងៀមស្ងាត់របស់អ៊ីរ៉ង់ហាក់ដូចជាបង្ហាញពីកិច្ចខិតខំប្រឹងប្រែងការទូតដ៏ជោគជ័យមួយដែលបានខិតខំទប់ស្កាត់សង្គ្រាមពេញលក្ខណៈចាប់តាំងពីការវិប្រហារដោយយន្តហោះគ្មានមនុស្សបើកនិងកាំជ្រួចរបស់អ៊ីរ៉ង់មកលើទឹកដីអ៊ីស្រាអែលកាលពីថ្ងៃសៅរ៍មុនប្រព័ន្ធផ្សព្វផ្សាយនឹងមន្ត្រីអ៊ីរ៉ង់បានរាយការណ៍អំពីការផ្ទុះមួយចំនួនតូចដោយសន្មតថាបណ្ដាលមកពីការការពារដែនអាកាសរបស់ប្រទេសនេះបានស្ទាក់ចាប់នៅយន្តហោះគ្មានមនុស្សបើកចំនួន3គ្រឿងនៅក្នុងទីក្រុងអ៊ីហ្វាហានភាគកណ្ដាលនៃប្រទេសអ៊ីរ៉ង់ដែលពួកគេបានចាត់ទុកឧបទ្ទវហេតុនេះថាជាការជ្រៀតចូលណាមួយជាជាងការចោទប្រកាន់ទៅលើអ៊ីស្រាអែលតែបង្ហាញពីការស្ទាក់ស្ទើរក្នុងការបង្កើនភាពតានតឹងបន្ថែមទៀតនិងជៀសវាងនៅភាពចាំបាច់សម្រាប់ការសងសឹកភ្លាមៗមន្ត្រីជាន់ខ្ពស់អ៊ីរ៉ង់បាននិយាយទៅកាន់សារព័ត៌មាន Reuters ថាអ៊ីរ៉ង់មិនមានផែនការភ្លាមភ្លាមដើម្បីសងសឹកទៅនឹងអ៊ីស្រាអែលចំពោះឧបទ្ទវហេតុនេះទេពួកគេបានគូបញ្ជាក់អំពីភាពមិនប្រកបប្រជាជំវិញប្រភពដើមនៃការវិប្រហារដោយនិយាយថាប្រភពពីបរទេសនៃឧបទ្ទវហេតុនេះគឺមិនត្រូវបានបញ្ជាក់នោះទេលើពីនេះទៀតពួកគេបានក៏សង្កត់ថាអ៊ីរ៉ង់គឺមិនបានទទួលរងនូវការវិប្រហារពីខាងក្រៅណាមួយនោះឡើយហើយបានលើកឡើងថាឧបទ្ទវហេតុនេះគឺជាការជ្រៀតចូលជាជាងការវិប្រហារដោយផ្ទាល់លោក Jonathan Lord ដែលជាអ្នកដឹកនាំកម្មវិធីសន្តិសុខមជ្ឈមពានិងជាអ្នកវិភាគដ៏លេចធ្លោរបស់សហរដ្ឋអាមេរិកបាននិយាយថាស្ថានភាពរបស់អ៊ីរ៉ង់គឺបង្ហាញពីការចង់បន្ថយស្ថានភាពជាជាងធ្វើឲ្យវាកាន់តែកើនឡើងពួកគេចង់កាត់បន្ថយនៅផលប៉ះពាល់នៃការវិប្រហារហើយប្រហែលជាអាចកាត់បន្ថយនៅភាពតានតឹងដោយហាក់ដូចជាពួកគេកំពុងតែបោះជំហានថយក្រោយជំនួសឲ្យការឈ្ពោះទៅមុខដែលអាចនាំឲ្យជម្លោះកាន់តែធំជាការឆ្លើយតបទៅនឹងបាតុភូតនេះអ៊ីស្រាអែលក៏បានរក្សាភាពស្ងៀមស្ងាត់ខណៈដែលសម្ព័ន្ធមិត្តរបស់ខ្លួនគឺសហរដ្ឋអាមេរិកបានជ្រើសរើសមិនធ្វើការថ្លែងការណ៍ច្បាស់លាស់ណាមួយនោះឡើយនៅពេលដែលត្រូវបានគេចុចសួរដើម្បីសុំធ្វើការអធិប្បាយក្នុងអំឡុងពេលសន្និសីទកសែតនៅក្នុងប្រទេសអ៊ីតាលីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអាតូនីប្រីនកិនបានបដិសេធមិនផ្ដល់ការឆ្លើយតបលម្អិតណាមួយនោះទេផ្ទុយទៅវិញលោកក៏បានរំលឹកឡើងវិញនូវការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះការការពារសន្តិសុខរបស់អ៊ីស្រាអែលប៉ុន្តែបានបញ្ជាក់សារជាថ្មីថាសហរដ្ឋអាមេរិកគឺមិនចូលរួមនៅក្នុងសកម្មភាពវាយលុកណាមួយនោះទេអ៊ីស្រាអែលធ្លាប់បានបញ្ជាក់ពីចេតនារបស់ខ្លួនក្នុងការឆ្លើយតបបន្ទាប់ពីការវិប្រហារកាលពីថ្ងៃសៅរ៍សប្តាហ៍មុនដែលជាការវិប្រហារដោយផ្ទាល់លើកដំបូងដែលមិនធ្លាប់មានមកលើអ៊ីស្រាអែលដោយសំណាក់អ៊ីរ៉ង់ជាសំណាងល្អមិនមានផលប៉ះពាល់ច្រើននោះទេខណៈដែលអ៊ីស្រាអែលនិងសម្ព័ន្ធមិត្តបានស្ទាក់ចាប់នឹងមីស៊ីលនិងយន្តហោះគ្មានមនុស្សបើករាប់រយគ្រឿងបានដោយជោគជ័យការអំពាវនាវឲ្យមានភាពស្ងប់ស្ងាត់ពេញមួយសប្តាហ៍សម្ព័ន្ធមិត្តដូចជាសហរដ្ឋអាមេរិកបានធ្វើការយ៉ាងស៊ីជម្រៅដើម្បីធានាថាការសងសឹកបន្ថែមណាមួយនឹងត្រូវបានវោហវែងយ៉ាងប្រុងប្រយ័ត្នដើម្បីជៀសវាងការកើនឡើងនៃចំនួនបន្ថែមទៀតកិច្ចខិតខំប្រឹងប្រែងនេះរួមមានដំណើរទស្សនកិច្ចការទូតដោយរដ្ឋមន្ត្រីការបរទេសនិងអាល្លឺម៉ង់ទៅកាន់ទីក្រុងយេរូសាឡិមបន្ថែមលើនេះប្រទេសលោកខាងលិចក៏បានដាក់ទណ្ឌកម្មយ៉ាងតឹងរឹងទៅលើអ៊ីរ៉ង់ក្នុងគោលបំណងដើម្បីធានានិងសម្រួលដល់អ៊ីស្រាអែលកិច្ចប្រជុំថ្ងៃសុក្រនេះអ៊ីស្រាអែលមិនទាន់បានផ្តល់ការចង្អុលបង្ហាញណាមួយថាតើមានផែនការនៃសកម្មភាពបន្ថែមទៀតដើម្បីឆ្លើយតបទៅនឹងព្រឹត្តិការណ៍ថ្មីៗនេះនោះទេយ៉ាងណាមិញក្រៅពីការវិប្រហារដោយយោធាដោយផ្ទាល់ទៅលើទឹកដីអ៊ីរ៉ង់អ៊ីស្រាអែលក៏មានវិធីសាស្ត្រផ្សេងទៀតនៃការវិប្រហារផងដែរទាំងនេះរួមបញ្ចូលទាំងការវិប្រហារតាមប្រព័ន្ធអ៊ីនធឺណិតនិងការវិប្រហារដែលផ្ដោតទៅលើប្រុកស៊ីរបស់អ៊ីរ៉ង់នៅក្នុងតំបន់ផ្សេងៗ
ក្នុងសញ្ញានៃសម្ពាធផ្ទៃក្នុងនៅក្នុងរដ្ឋាភិបាលស្ដាំនិយមរបស់អ៊ីស្រាអែលសម្រាប់ការឆ្លើយតបដ៏រឹងមាំនេះលោកបេនជីវីដែលជារដ្ឋមន្ត្រីសន្តិសុខស្ដាំនិយមបានបង្ហោះតែពាក្យមួយនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមបន្ទាប់ពីការវាយប្រហារកាលពីថ្ងៃសុក្រនេះដោយសរសេរថាទន់ខ្សោយប្រទេសជុំវិញពិភពលោកបានអំពាវនាវឲ្យមាននៅសន្តិភាពរដ្ឋមន្ត្រីការបរទេសនៃប្រទេសប្រជាធិបតេយ្យឧស្សាហកម្មទាំង7បានចេញសេចក្តីថ្លែងការណ៍រួមមួយដោយជំរុញឲ្យភាគីពាក់ព័ន្ធទាំងអស់ចាត់វិធានការដើម្បីការពារការកើនឡើងបន្ថែមទៀតទាក់ទងទៅនឹងការវាយប្រហារដែលបានរាយការណ៍កាលពីថ្ងៃទី19ខែមេសានេះសេចក្តីថ្លែងការណ៍នេះបានធ្វើឡើងនៅចុងបញ្ចប់នៃកិច្ចប្រជុំនៅប្រទេសអ៊ីតាលីដែលមានការចូលរួមដោយរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអាតនីប្លីនកិនហើយបានសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការកាត់បន្ថយភាពតានតឹងដើម្បីជៀសវាងចំនួនបន្ថែមទៀតរដ្ឋមន្ត្រីការបរទេសនៃក្រុមប្រទេសទាំង7ដែលហៅកាត់ថា G7 មិនត្រឹមតែបានជំរុញឲ្យទប់ស្កាត់នៃការកើនឡើងបន្ថែមទៀតប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានអំពាវនាវឲ្យមានសកម្មភាពជាក់លាក់ដើម្បីដោះស្រាយស្ថានការណ៍នៅក្នុងតំបន់កាសាផងដែរពួកគេក៏បានអំពាវនាវឲ្យមានបទឈប់បាញ់ដើម្បីបញ្ឈប់នៅអំពើហិង្សាដែលកំពុងបន្តនិងឲ្យមានការដោះលែងចំណាប់ខ្មាំងដែលក្រុមហាម៉ាស់បានកាន់កាប់នៅក្នុងតំបន់កាសាលើកពីនេះទៀតពួកគេក៏បានផ្ដោតទៅលើការផ្ដល់ជំនួយមនុស្សធម៌ដល់ជនស៊ីវិលនៅក្នុងតំបន់កាសាដែលរងផលប៉ះពាល់ដោយសារជម្លោះដែលពួកគេបានជំរុញអ៊ីស្រាអែលឲ្យជៀសវាងការវាយប្រហារទៅលើទីក្រុងរ៉ាហ្វាដែលជាជំរកចុងក្រោយរបស់ក្រុមហាម៉ាស់និងសម្រាប់ប្រជាជនកាសាជាង1លាននាក់ដែលកំពុងស្នាក់នៅប្រធានគណៈកម្មាធិការអឺរ៉ុបលោកស្រីយូសេឡាវ៉ុនដឺលយែនបាននិយាយថាការរក្សាស្ថិរភាពនៅក្នុងតំបន់នឹងបានជំរុញឲ្យភាគីទាំងអស់អនុវត្តការអត់ធ្មត់និងបដិសេធពីសកម្មភាពបន្ថែមទៀតដែលនាំឲ្យមានភាពតានតឹងការអំពាវនាវស្រដៀងគ្នានេះសម្រាប់ការបន្ថយការកើនឡើងក៏ត្រូវបានស្នើដោយទីក្រុងប៉េកាំងទីក្រុងមូស្គូនិងរដ្ឋអារ៉ាប់នៅក្នុងតំបន់ផងដែរឥទ្ធិពលនៃការអភិវឌ្ឍភូមិសាស្ត្រនយោបាយទាំងនេះក៏ត្រូវបានជាឥទ្ធិពលទៅលើទីផ្សារហិរញ្ញវត្ថុដែលភាគហ៊ុនសកលបានជួបប្រទះនឹងការធ្លាក់ចុះទន្ទឹមនឹងនេះតម្លៃប្រេងក៏បានកើនឡើងហើយទិន្នផលមូលបត្របំណុលរបស់សហរដ្ឋអាមេរិកគឺបានធ្លាក់ចុះខណៈពេលដែលពាណិជ្ជករកំពុងព្រួយបារម្ភអំពីហានិភ័យនៅក្នុងប្រទេសអ៊ីរ៉ង់ការផ្សាយព័ត៌មាននៃអបតវិហេតការពីថ្ងៃសុក្រគឺត្រូវបានជៀសវាងនៅការចោទប្រកាន់ពីការចូលរួមរបស់អ៊ីស្រាអែលទូរទស្សន៍រដ្ឋបានបង្ហាញពីក្រុមអ្នកវិភាគដែលនិយាយបន្ទុំបន្ថយនៃស្ថានភាពនេះដោយបង្ហាញថាវាមិនមែនជាការគំរាមកំហែងដ៏ខ្លាំងក្លានោះទេអ្នកវិភាគម្នាក់ដែលនិយាយតាមទូរទស្សន៍បានសន្មតថាឧបទ្វេហេតុនេះមកពីយន្តហោះគ្មានមនុស្សបើកខ្នាតតូចដែលដំណើរការដោយអ្នកជិតចូលពីក្នុងប្រទេសអ៊ីរ៉ង់ដែលបញ្ជាក់ថាការគំរាមកំហែងនេះគឺមានប្រភពនៅក្នុងស្រុកជាជាងពីប្រភពនៅខាងក្រៅស្រុកដូចជាអ៊ីស្រាអែលហើយក៏ត្រូវបានស្ទាក់ចាប់ទៅជោគជ័យដោយប្រព័ន្ធការពារដែនអាកាសនៅអ៊ីស្វាហានការបង្ហាញដោយប្រព័ន្ធផ្សព្វផ្សាយអ៊ីរ៉ង់បានលេចឡើងក្នុងគោលបំណងកាត់បន្ថយផលប៉ះពាល់នៃឧបទ្វេហេតុនេះនឹងបញ្ជាក់អំពីសមត្ថភាពរបស់អ៊ីរ៉ង់ក្នុងការដោះស្រាយបញ្ហាប្រឈមផ្នែកសន្តិសុខផ្ទៃក្នុងភ្លាមៗបន្ទាប់ពីពាក្យកណ្ដាលអាទ្រីតទូតអ៊ីរ៉ង់បានរាយការណ៍ថាយន្តហោះគ្មានមនុស្សបើកចំនួន3ត្រូវបានប្រទះឃើញនៅលើដែនអាកាសនៃទីក្រុងអ៊ីហ្វាហានជាការឆ្លើយតបប្រព័ន្ធការពារដែនអាកាសត្រូវបានធ្វើសកម្មភាពហើយបានបំផ្លាញនៅយន្តហោះគ្មានមនុស្សបើកបានដោយជោគជ័យខណៈដែលពួកវាកំពុងហោះហើរប្រព័ន្ធផ្សព្វផ្សាយរបស់អ៊ីស្រាអែលបានបដិសេធមិនដកស្រង់ដោយផ្ទាល់ពីមន្ត្រីអ៊ីស្រាអែលតេតងនឹងការជាប់ពាក់ព័ន្ធរបស់ពួកគេនៅក្នុងការវាយប្រហារនេះទៅទៅវិញគេពឹងផ្អែកទៅលើរបាយការណ៍ផ្សព្វផ្សាយពីបរទេសដែលដកស្រង់ពីប្រភពអនាមិករបស់អ៊ីស្រាអែលដែលបញ្ជាក់ពីទួលនីតិរបស់អ៊ីស្រាអែលនៅក្នុងការវាយប្រហារជនជាតិអ៊ីស្រាអែលមួយចំនួនបានលើកឡើងថាគោលបំណងនៃការវាយប្រហារគឺដើម្បីបង្ហាញពីសមត្ថភាពក្នុងការវាយប្រហាររបស់ពួកគេដោយមិនមានគ្រោះថ្នាក់ធ្ងន់ធ្ងរកាលបិចនេះដែលរំលឹកទៅដល់រឿងនៅក្នុងគម្ពីរដែលតាក់ទងទៅនឹងស្ដេចដាវីតដោយពាក់ព័ន្ធទៅនឹងការបង្ហាញពីភាពរឹងមាំនិងការអះអាងខណៈពេលដែលកំពុងអនុវត្តការអត់ធ្មត់នៅក្នុងការបង្ករបួសស្នាម
មុនពេលការវាប្រហារកាលពីថ្ងៃសុក្រប្រធានាធិបតីអ៊ីរ៉ង់លោកអាប់រ៉ាហ៊ីមរ៉ៃស៊ីបានចេញការព្រមានដល់អ៊ីស្រាអែលដោយបញ្ជាក់ថាទីក្រុងតេអ៊ីរ៉ង់នឹងផ្ដល់ការឆ្លើយតបយ៉ាងធ្ងន់ធ្ងរចំពោះការវាប្រហារណាមួយមកលើទឹកដីរបស់ខ្លួននៅក្នុងសន្ទរកថារបស់ខ្លួនទៅកាន់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិអ៊ីរ៉ង់បានអះអាងឡើងវិញនៅគោលជំហររបស់ខ្លួនថាអ៊ីស្រាអែលត្រូវតែបញ្ឈប់នូវសកម្មភាពយោធាបន្ថែមទៀតដែលរំលោភទៅលើផលប្រយោជន៍របស់អ៊ីរ៉ង់តែទំនឹងនេះអគ្គលេខាអង្គការសហប្រជាជាតិក៏បានប្រមានថានៅមជ្ឈមបពាគឺកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់អតិបរមា